ឲ្យនៅពួកឯងកំពុងតែធ្វើស្អីណាអត់ដឹងអត់ដឹងមិនខ្ញុំបានបញ្ជាក់ច្បាស់ហើយចាបំបីជួបំបីជួបព្រាមពីមកចុះចាញ់ចុះចាញ់លោកនាយលោកនាយលោកនាយសំរេចការភារកិច្ចខ្ញុំសម្រាប់រួចហើយបាទចៅពីឈើឯណាកូនចាស់របស់ឯងពួកគេស្លាប់អស់ហើយយើងត្រូវតាមវិបញ្ជាការដឹកនាំក្រុមតំមូលមិនមែនខ្លះហាត់ដូចរ៉ាំបុំអ្នកឯងនោះទេណាហើយយល់ហើយនៅសំរេចការចំណាត់ខ្មាំងបានរំដោះរួចហើយរំដោះចំណាប់ខ្មាំងគឺជាការសាកល្បងក្នុងការប្រឡងតែសំខាន់បំផុតកូនចៅរបស់ឯងគឺគ្មានគ្រោះថ្នាក់ព្រមទាំងឯងនេះមានលទ្ធភាពដឹកនាំគេគ្រប់គ្រាន់ឯងមើលរបាយការណ៍ខ្លួនឯងឯងមើលយល់ទេនេះផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៅលោកនេះឯងចាំវិញចាំវិញលោកនេះលោកនេះសូមផ្ដល់ឱកាសឲ្យខ្ញុំពិចារណាម្ដងទៀតអាឡូណែណាបាទបាទណាលោកនេះត្រូវការជួបឯងម៉ាទីនអរុនសុស្ដីខ្ញុំឈ្មោះចៅសិនឈើបាទមិននឹកថាអាយនៅក្មេងខ្ចីយ៉ាងនេះតតតមើលមើលបបិលខ្លួនមកជុំមើលឲ្យយើងមើលបន្តិចណាអោះបបិលភ្លាមទៅកុំខ្មាស់យានអីណែអូបាត់ជាសង្ហាមែនសង្ហាអស់ចាមើលមើលហួយឯងនឹងចង់ឡើងបនស័កដែរទេខ្ញុំមិនមែនជាប្រកកំណររំទេយើងសួរថាឯងចង់ឡើងបនស័កដែរទេខ្ញុំមិនលួចខ្លួនទេលោកនាយយើងសួរថាឯងនឹងចង់ឡើងបនស័កដែរទេណាចង់តែណាខ្ញុំដាច់ហាត់មនុស្សភាពបរិសុទ្ធរបស់ខ្ញុំទេលោកនាយយើងមិនត្រូវការភាពបរិសុទ្ធរបស់ឯងទេយើងត្រូវការយុវអ្វីរបស់ខ្ញុំក៏មិនខុសពីភាពបរិសុទ្ធរបស់ខ្ញុំដែរ
បានហើយបានហើយយើងដឹងហើយឯងចាំស្ដាប់យើងនិយាយសិនរឿងនោះគឺវាមិនចេះមានថ្ងៃមួយកូនសិស្សមកក្រុមមកធ្វើទស្សនកិច្ចនៅក្នុងប៉ុបលីយើងក្រោយពីបញ្ចប់ទស្សនកិច្ចក៏បាត់កំភ្លើងតែម្ដងបាត់កំភ្លើងវាជារឿងធម្មតាតើលោកនាងក៏ប៉ុន្តែកំភ្លើងនោះជារបស់យើងណាខ្ញុំតោកស្ដាយចំពោះលោកនាងជាខ្លាំងណាស់តែជួយស្ដាយយកការប្រសើរកំភ្លើងនោះនៅជាមួយយើងជាង30ឆ្នាំទៅហើយយើងមិនដាច់បាញ់មកក្រុមណាស់ទេយើងគ្រាន់តែយកវាមកអេះរមាស់អើយគ្រាន់តែនឹកឃើញកំភ្លើងនោះភ្លាមហ៎យើងរមាស់ពេញខ្លួនតែហ្មងមើលមើលឯងជួយឯងតែមើលខាងក្រោយត្រូវហើយអើយកំភ្លើងរបស់ខ្ញុំស្លូតបូតសម្បើមណាស់កំភ្លើងក៏ចេះស្លូតដែរចារឹកកំភ្លើងយើងស្លូតបូតតែយើងបារម្ភបើសិនជាធ្លាក់ក្នុងកូនសាអាក្រក់វាបណ្ដាលឲ្យភេតកម្មកើតឡើងជាបន្តបន្ទាប់ជាមិនខានទីណាសពលោកនេះទុកចិត្តចុះខ្ញុំនឹងឆែកឆេះតាឡាទៅមើលដល់កំភ្លើងលោកនេះឲ្យតតែឃើញហើយយ៉ាបើរកឃើញងាយយើងហៅឯងធ្វើអីនេះមិនមែនជាសាលាធម្មតាទេនៅក្នុងសាលាការមានគណៈកម្មការជាច្រើនចេញពីសាលានោះដែរហើយនេះហើយយើងឲ្យឯងបន្លំខ្លួនចូលទៅក្នុងសាលានោះណាឲ្យយល់យ៉ាងម៉េចហើយលោកនេះខ្ញុំអត់ចេះបង្ហាត់កូនសិស្សទេលោកនេះមិនមែនឯងធ្វើគ្រូទេឯងតែគ្រូចិត្តតែគ្រូចិត្តសិស្សការនោះព្រោះតែខ្ញុំស្អប់ការសិក្សាបានជាខ្ញុំប្រឡងចូលធ្វើជាបលិសខ្ញុំមិនចេះតែខ្លួនធ្វើចិត្តសិស្សទេលោកនេះលោកនាយធ្វើយ៉ាងនេះហាក់បីដូចជាយកខ្ញុំទម្លាក់ចូលទៅក្នុងភ្នំភ្លើងដែលកំពុងឆេះសន្ទោសន្ធៅលោកមិនគិតពីការស្លាប់រស់របស់ខ្ញុំទេមិនត្រឹមតែប៉ុណ្្នឹងទេលោកនាយទម្លាក់ខ្ញុំចូលទៅក្នុងភ្នំភ្លើងហើយជន់ខ្ញុំពីលើថែមទៀតខ្ញុំក៏រលីខ្លួននៅក្នុងភ្នំភ្លើងនោះតែម្ដងទៅហេតុអីបានជាលោកនាយដាច់ចិត្តធ្វើយ៉ាងនេះចំពោះខ្ញុំមានអីបំណងរស់នៅមានអីស្លាប់មានកិត្តិយសបានតែខ្ញុំនិយាយទៅអាយគ្មានវិធីជ្រើសរើសទៀតទេណ៎ណានេះគឺជានាឡិកាពិសេសសម្រាប់តាក់តងបើសិនជាចេញលេខ666បានតែក្តីថាយើងត្រូវការជួបឯងមកយ៉ាងទៀតនិយាយអរុនសួស្តីលោកគ្រូសាឲ្យយើងមើលបន្តិចអរុនសួស្តីល្អណាស់ណាស់ឯងត្រូវតែចាំដាច់ខាតកុំឲ្យអ្នកណាដឹងឲ្យសោះបើមិនអញ្ចឹងទេយើងទាំងពីរអ្នកប្រកាសជំនាញគ្រូថ្នាក់ហោះលើកើហើយយកក្នុងឆ្នាក់របស់យើងមែនទេចូលសិនឈើយើងចំណាត់ទទួលខុសត្រូវអប់រំសិស្សក្នុងសាលានេះឈ្មោះលីងចកតុងឯងប្រហែលជាធ្លាប់
ចេញពីតាឡាអង់គ្លេសហើយនៅទីនោះគាត់តែជាមនុស្សគ្មានបានការតាឡាអេទីមៅរបស់យើងមានគេឈ្មោះល្បីល្បាញខ្លាំងណាស់កូនសិស្សរបស់យើងក៏ល្អយើងមិនបណ្ដោយឲ្យគេបខូចឈ្មោះកូនសិស្សរបស់យើងទេបើឯងមិនចេះតម្លៃខ្លួនយើងនឹងដេញឯងចេញពីតាឡាស្ដាប់ហើយបាទទៀនឯងទម្លាប់ធ្វើអញ្ចឹងហើយត្រឡប់ទៅបន្ទប់រៀនណាមកតាមយើងមកនៅក្នុងឆ្នាំ1987គេត្រួតពិនិត្យទៅតាមជនហោះដែលនៅប៉ោខាងត្បូងទីនោះគេស្វែងរកឃើញរន្ធមួយដែលមានចំហាយស្អុយចំហាយស្អុយនោះបណ្ដាលធ្វើឲ្យរុក្ខជាតិទាំងឡាយមានការប៉ះពាល់យ៉ាងធ្ងន់ធ្ងរជាទីបំផុតរុក្ខជាតិទាំងឡាយបើប៉ះពាល់នឹងចំហាយនេះនឹងត្រូវកាត់បន្ថយក្នុងការលូតលាស់យ៉ាងធ្ងន់ធ្ងររហូតដល់រលួយស្លឹកក៏ជ្រុះដើមក៏ត្រូវស្បាត់ក្រៀមឯងទៅមកថ្មីមែនទេពេលតែចូលរៀនត្រូវយកចិត្តទុកដាក់ឯងមើលស្អីឯងត្រូវចេះគោរពគ្រូផងរៀនតទៅទៀតថ្ងៃនេះយើងនិយាយអំពីរហោឋាននៃអាកាសរហោឋានបាញ់ចែកចានដំណាក់នៅលើផែនដីនោះគឺខ្យល់អុកស៊ីហ្សែនរីឯឆ្ងាយពីផែនដី 15,000 ទៅ 50,000 ហគេហៅថារហោឋានអាកាសទីនោះគ្មានខ្យល់អុកស៊ីហ្សែនទេសំទុបសំទុបជំនន់រាជវង្សវែងការពិន័យមានច្រើនបែបច្រើនយ៉ាងជាពិសេសទោះដល់ខុបខិតជាមួយជនក្បត់ប្រឆាំងនឹងស្ដេចអ្នកទាំងនោះត្រូវទទួលទោសធ្ងន់បែបណាខ្លះវ៉ាងទៅគួយលោកចាន់លោកកំពុងតែនិយាយពីរឿងអីបាននេះបានតែក្តីថាជនលាក់ខ្លួនដើម្បីយកការគឺក្បត់នឹងស្ដេចសម័យនេះគេហៅថាអ្នកយកការមនុស្សបែបនេះត្រូវមានទោសធ្ងន់ណាស់ទោសអីទៅបាទត្រូវកាត់ចោលកន្លែងសំខាន់បំផុតណាកាត់ប្រវែងណានេះត្រូវទៅលើទោសធ្ងន់ឬស្រាលว้าอาตาโอ้ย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 โเนี่ยเนี่ยเนี่ยชมไรใส่แกแม่ชอบฟังมันนี่สำนางนะแต่ไอ้ช่วยยังตอนอะไรมาไหนมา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 ในเปลี่ยนมาម៉ាម៉ាម៉ាអលឺទូយ៉ាងម៉េចណែណែអលាអុយឯងកំពុងតែសើចរឿងអីចេញព្រាមមកចេញមកយ៉ាងម៉េចជិះមួយចេញមកចេញមកចេញមកអលឺឡើយមើលមើលឲ្យឆាប់ណែឯងឈ្មោះអីចូលសិនជឿ
ហើយឯងឈ្មោះអីប៉ាពីគួយហើយឯងឈ្មោះអីចៅសិនឈឺហើយឯងនេះឈ្មោះអីហ្វាងពីគួយម៉ាក់អ្នកកំឡោះឯងឈ្មោះអីចៅឯងចៅចៅសិនឈឺឥឡូវយើងចាប់ផ្ដើមហើយណាចៅសិនឈឺហ៎ការពិតការពិសោធន៍លើកនេះវាការស្មុគស្មាញបន្តិចយើងត្រូវតែចងចាំដំណាក់កាលនីមួយនីមួយបើសិនជាគ្មានការចងចាំវាប្រកាសជាមានគ្រោះថ្នាក់ធំសម្រាប់ទៅលោកចង់និយាយថាការពិសោធន៍នេះវាសំខាន់ចងចាំបើសិនជាគ្មានការនេះវានឹងគ្រោះថ្នាក់ちょっとねねねねちょちょちょもう回ま、ちょもう回ま、おい、愛ちゃん、ごい、ちょま、ちょま、さ、ちょま、ちょま、ま、លោកឯងជិះណាកំពុងទៅធ្វើអីហ្នឹងមានផ្ទះតោកឯងខ្ញុំទេលោកឯងនេះអូយអូយឯងចង់ទៅណាវិញមិនទៅខ្ញុំតម្លាក់ចុះឯងកំពុងទៅឈរលើពោះខ្ញុំឯងតើណាស់ចុះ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 ខ្ញុំមានលេខសម្ងាត់ប្រាប់ឯងមានលេខសម្ងាត់ណាស់លេខសម្ងាត់អីលេខសម្ងាត់នោះគឺកងានអណ្ដើកឆ្អឹងឆាខ្ញីលេខសម្ងាត់អីកងានអណ្ដើកឆ្អឹងឆាខ្ញីហ្នឹងគេស្អីលេខសម្ងាត់អើយមនុស្សនៅទីនេះសត្វតែជាមនុស្សរបស់តែហើយបាននេះខ្ញុំកុំចេញកុំចេញមកទេខ្ញុំចេញតាមពីមុខកបានហើយចឹងខ្ញុំទៅពីមុខកបានណែមិត្តរួមឆ្នាំរបស់ខ្ញុំធ្លាក់ពីខាលើចុះមកហើយខ្ញុំអត់ស្រួលខ្លួនទេខ្ញុំសុំទៅផ្ទះវិញហើយធ្វើសុំទៅលោកនេះកុំស្ទះផ្លូវខ្ញុំកុំជិះផ្លូវសុំទៅមកផ្លូវឲ្យខ្ញុំទៅផ្ទះឯងមិនអីទេខ្ញុំអត់ស្រួលខ្លួនចង់ទៅផ្ទះវិញបាទមិនយល់ចោះទេបាទផ្លូវទៅខ្ញុំទៅផងអាយមិនស្រួលខ្លួនមែនទេមកតាមខ្ញុំមានក្តៅខ្លួនទេអត់មានក្តៅផងមានអត់ទេអាយមើលមើលអានឹងអត់ក្តៅខ្លួនទេតែខ្ញុំក្តៅខ្លួនអភ័ព្វណាខ្ញុំអភ័ព្វណាមែនឲ្យខ្ញុំមើលផ្ទៃរបស់អាយមើលខាងក្រោមខាងលើខាងឆ្វេងតែផ្នែករបស់ឯងមិនក៏នៅស្ងៀមអញ្ចឹងហ៎មិនក៏នៅស្ងៀមក្តៅខ្លួនកំរើកអត់រួចទេឈឺពុតទេដឹងខ្ញុំជាអ្នកគ្រូគឺខ្ញុំមិននឹងមកហាត់ថ្នាក់របស់ឯងទេតែខ្ញុំជាជំនួយការក្នុងថ្នាក់របស់ពួកឯងឥឡូវនេះកុំឈឺឆ្អៅរឿងរបស់គេសងប្រមាណហ្នឹងនិយាយមិនដឹងទេរឿងនេះស្រាប់តែឯងគិតទេមានអត់មានឯងខ្លាចយើងហើយហ៎ទៅសងប្រមាណហ្នឹងនិយាយមិនដឹងទេរឿងនេះស្រាប់តែឯងគិតទេមានតែ300ម៉ានម៉ានេះបាទយើងដឹងថាក្នុងខ្លួនរបស់ឯងដែលសល់ប្រាក់ទៀតហ្នឹងយើងក៏វិញឯងទៅតាមមាត់មួយត្រាំហើយត្រាំម៉ានហ្នឹងខ្ញុំមានសង្ឃឹមហើយកុំយកច្រឡំឲ្យសោះខ្ញុំមិនមែនជួយឯងទេខ្ញុំគ្មានលទ្ធភាពជួយឯងទេខ្ញុំគ្មានមានលទ្ធភាពព្រោះថ្ងៃក្រោយគេធ្វើបាបឯងមិនធ្វើបាបខ្ញុំទេឯងចាំមើលចឹង
ច្បាស់ចាំខ្ញុំយល់តែមិនដឹងអីហ្នឹងតែឡោតែលោកអតិកាជុំនេះខ្ញុំចាំលេខជំនាន់របស់យើងហើយលេខជំនាន់គឺតង់លៀងតង់លៀងតង់លៀងមែនទេប៉ុន្មានមែនមិនកុំប្រាប់ខ្ញុំមិនខ្ញុំភ្លេចលេខជំនាន់របស់យើងលោកអតិកាជុំខ្ញុំគឺ CID លេខ57ខ្ញុំនៅទីកន្លែងចាំជួយលោកមិនមិនបានចិត្តដៃរបស់លោកញ័រតាតាចឹងមិនមែនញ័រទេនេះជាជំងឺញាក់រស្មីជំងឺនេះជាជំងឺខ្លាញ់ខ្លាញ់ធ្វើយ៉ាងនេះមិនបាច់ធ្វើការងារធ្ងន់ណាលោកអតិកាជុំលោកលៀងខ្ញុំនាំលោកទៅស្នាក់នៅផ្ទះខ្ញុំបដោះតាមមិនកុំមកលោកឌីមវិញតំរៃឯកំប៉ាក់ព័ន្ធអ្នកគ្រូហើយសោះសង្ខាររបស់គេជាមានបញ្ជាការបង្ក្រាបជនពាលណាឯនឹងឯងលោកកំពុងនិយាយពីអីញ៉ាំមិនខ្ញុំកំពុងតាមដានអាឡាត់ដែលកំពុងជួបបរិយាខាងលើនេះអូការបិទកញ្ចក់នេះគាត់គេណាស់គេជារបងធំនៅក្រុមខ្លាលខិនទាំង4ចវាយនេះរបស់គេឈ្មោះអវ័យសាហាវសម្បើណាចវាយនេះបាត់កំភ្លើងបកាច់ជាមានតាក់តងនឹងវាជាមិនខានតាមបានវាស្អិតទៅបាទធំឯនេះចង់តែភ្លើងមែនລະបងធំឥឡូវពួកវាទីបំណងលួតតែគ្រឿងញៀនបានហេតុអីបានជារត់គុណភាពនេះហ៎អាយយីឥឡូវឥឡូវហ្នឹងកុំឯងកំពុងឆ្លោះគ្នាយើងលួតកំភ្លើងដាច់ដែរលបងមិនកាយមិនខត់យើងឥឡូវគេយកអាកា47មកឲ្យយើងតើបានផលប្រយោជន៍អីបាទសិនតែមានកំភ្លើងខ្លីហ្នឹងក៏គេមកដែរមិនគាត់ប្រាប់យើងពួកគេកេងកាងសម្បំមានប្រាក់កែកេងកាងអញ្ចឹងហ៎បាទសិនតែឯងមានប្រាក់ក៏កេងកាងណាណាគេមកចេញមកណែណែណែកុំលេងត្រីរបស់យើងប្រយ័ត្នយីអូនចុះសំទសំទចាំមែនបាត់អីមែនទៅចាត់ចុះលោកប៉ារបស់ខ្ញុំទៅបរទេសបាត់ទៅហើយលបងបើឡានទៅសិនឈៀងគាត់មិននៅទីនោះទេគាត់មិនតមកវិញណាអញ្ចឹងល្អណាណែប្រាក់របស់របស់ខ្ញុំគាត់លក់ឡាននោះគួរប្រគល់ឲ្យខ្ញុំហើយគេមិនតន់ទូទាត់ឲ្យយើងផងបានលុយពីណាមកអីក៏ប្រញាប់ខ្លាំងម៉ែប្រាក់អ្នកណាក៏ប្រញាប់ដែរនៅក្នុងសាលាគេប្រគល់ប្រាក់ឲ្យយើងមិនគ្រប់ទាំងដើរលេងខារ៉ាអូខេ2 3ដងផងណាលបងប្រហែលថ្ងៃមុនខ្ញុំលើបានកំភ្លើងមកដើមនៅក្នុងសាលារៀនហ្នឹងណាមែនយកចេញមកមិនជាកាំងនិយាយទេណាកំភ្លើងប្លេងគាត់លោកបងអាគ្នាម្នាក់បីដើមកុំតដើមគ្នាឯសោះជើងទូលោកប៉ាលោកខ្ញុំគ្មានសំឡេងទេបើសិនជាលោកប៉ាច្រើនយ៉ាងនេះមិនបាច់ធ្វើការទេពួកគេសុទ្ធតែជាដៃគូចាស់របស់ខ្ញុំទេហ៎មីមីឆ្ងាញ់ណាស់ត្រូវការធ្វើខ្លួនឯងថាមិនស៊ីតែខ្លួនឯងទេប៉ុន្មានធ្វើយ៉ាងនេះមិនស្របច្បាប់ទេហើយរបស់មានដៃគូប្រហែលទៅ9នាក់មិនក៏មានជើងធូរដល់10រៀបចំមួយទុកសម្រាប់ណែណែណែរៀបចំលើសមួយសម្រាប់អ្នកដែលជីអុនចុះហើយគេមិននៅជាមួយនឹងយើងទោះជាយ៉ាងណាក៏ដោយលើសមួយវាប្រសើរជាងខ្វះមួយណែណែពេលដែលចាំបាច់ប្រកាសទៅប្រើការបានឯងមិនប្រកាន់យើងទេមានរឿងអីប្រកាន់មិនប្រកាន់នោះគាត់ចង់និយាយថាម៉េចអត់យល់ទេហាមិនយល់ជាការប្រសើរណាស់មិនយល់ជាការប្រសើរមែនទេហើយមិនគួរស្លាប់តែក្មេងខ្ចីយ៉ាងនេះទេណាអញ្ជើញញ៉ាំវាខ្ញុំទៅញ៉ាំបាយកុំភ្លេចធ្វើលំហាត់តោះខ្ញុំជុំយ៉ាយខ្ញុំជុំយ៉ាយ៉ាងម៉េចហើយអត់អីទេអត់អីទេហើយមិនក៏មិនញ៉ាំតរទៀតមិនក៏ខ្វក់សម្បើមឯងទម្លាប់ខ្ញុំចំណាយខ្ញុំធ្វើការក្នុងសាលាវាច្រើនឆ្នាំមកហើយតែមិននឹកថាលោកគ្រូអភិការចៅគេគិតតែផលប្រយោជន៍តរខ្លួនចំជាលំបាកមែនតើគ្មានមនុស្សធម៌តរតែសោះប៉ុន្មាន
អួយអួយចំណាយឯងធ្វើអីទៅកុំនិយាយពីរឿងខ្ញុំអន់ជាងលបងទៅទៀតខ្ញុំកំពុងតាមដានអាពីលោកអាវុធនោះណាមែនពួកយើងក៏តាមដានអាពីដែរតែយើងគ្រាន់តែតាមដានរកកំភ្លើងរបស់ប៉លីសទៅប៉ុណ្ណោះភ្លើងនេះមែនមិនអាចចឹងទេតាមខ្ញុំនឹងកំភ្លើងរបស់គេសុទ្ធតែកំភ្លើងយន្តនៅហុងកុងមានតែភ្លើងយន្តផងពិតមែនតែលើគេដឹកមកដល់ហើយចាំខ្ញុំប្រាប់លបងអីចាំចាំមែនអញ្ចឹងមិនកំចាប់ពួកវាព្រះទេទាំងអស់សុទ្ធតែជនវិឆេតកម្មថ្នាក់លើចង់ចាប់ពួកវាម្ដងឲ្យបានអស់មិនក៏សាហាវម៉េចបើមានការធ្វើប្រហែលប្រកាសជាមានគ្រោះថ្នាក់ហើយហេតុនេះហើយយើងមិនត្រូវវាយស្មៅបង្ហើបពួកនោះទេណ៎ណ៎ឥឡូវចិត្តចោះថ្ងៃក្រោយបើមានដំណឹងពីកំភ្លើងប៉លីសនោះឯកំភ្លេចប្រាប់យើងផងណាគ្មានបញ្ហាទេល្អហេយើងសុទ្ធតែមនុស្សប្រកាន់ទៅចាក់ធរការមុននៅគ្នារបស់យើងធ្លាប់ធ្វើជាជនបង្កប់តែទីបំផុតគេស្លាប់អស់ហើយនៅសល់តែលបងនឹងខ្ញុំបាទសុំជិះលបងមកជួយខ្ញុំតើអ្នកណាជួយខ្ញុំទៅអើមែនទេអ្នកណាស្លាប់ស្លាប់ចោះតែម្នាក់នេះកុំស្លាប់ទេសោះមិនក៏ចម្រៀងនេះស្ដាប់មិនយល់តរសោះអញ្ចឹងអាក្រក់ស្លាប់ទៅមកណាអាយ៉ាអីបងវាកុំខឹងអីរឿងចាំខ្ញុំជួយចាត់ការទៅចោះឯងនឹងចាំទេអាសាវជឿកាលពី10ឆ្នាំមុនត្រូវពួកឯងចាប់ម្ដងទៅហើយអាគេឲ្យយើងធ្វើសពទុកឯងហ្នឹងជើងមួយលើកខ្លួនតិចណែមានគេកំពុងតែសម្ដែងលខោនេះមកងំគេមើលអស្ចារ្យមើលខ្ញុំមិនអីទេអាយចាំខ្ញុំនិយាយថាមើលខ្ញុំមិនអីទេតែកំសោចំអកខ្ញុំកុំណាហាហាហាអត់ទៅមកអើយឈឺមកអីមកហើយមកហើយមកហើយអូយឈឺខ្ញុំបានប្រាប់ថាកុំឲ្យសោចមួយចុងទៅមកមកកូននេះអីទៅសិក្សាទីកំគេយ៉ាអីទៅយោមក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 សិស្សនេះគេមិនទៅចេះគិតទេគេពិតជាល្ងងណាមើលណាគេមានការចងចាំអីទាំងសោះគ្មានបានកាប់ទេយ៉ាងនេះកោសីឡាថាសែនយ៉ាងលសានដាសោះទីកំពុងតែងើតែខ្ញុំតែតើមកសោះសោះមកចុះតែតែយកបាវមកមកយកសោះមកអាយទៅពីដាក់ធ្វើអីហ៎យើងក៏អាចទៅតាមរកកំភ្លើងមិនទៅបាំងវចនានុក្រមទៅវិញលោកនាយថ្ងៃនេះគេអត់ធ្វើលំហាត់មិនអាចចូលសាលាបានទេគេត្រូវពីនៃឈោមមកផឹកទៅហើយលោកនាយយ៉ាងម៉េចដាច់ខាតទៅជោគក្នុងបន្ទប់សាលារៀនស្រាវជ្រាវឲ្យឃើញ
បើខ្ញុំមិនធ្វើលំហាត់គេប្រកាសជិះមិនឲ្យខ្ញុំចូលរៀនដល់ពេលនោះប្រកាសជិះមិនបានឆៃឆេទេលោកនេះចេះធ្វើលំហាត់នេះដែរទេជួយមើលផងមើលចាក់តកោកាយយកមកចេះទេលោកនេះការដែលលោកនេះឲ្យខ្ញុំធ្វើកិច្ចការនេះលោកនេះសំដីមិនអញ្ចឹងមែនណាស់ណាស់ក៏លោកមកយកតែតែអញ្ចឹងបើសិនជាយើងសំដីល្អនឹងឯងឲ្យប្រកាសជិះមិនធំចាក់ការលោកនេះលោកនេះយកល្អឲ្យមនុស្សផ្សេងធ្វើឬមួយក៏ឲ្យគេធ្វើលំហាត់នេះទៅលោកនេះឯងចង់ជាល្ងងមែនធ្វើយ៉ាងនេះប្រកាសជាបៃការចំណែកឯងធ្វើយ៉ាងណាធ្វើដហោកព្រឿខូចបើមិនអញ្ចឹងទេយើងនឹងយកកន្ត្រៃកាត់ចោលរបស់ឯងចោលលោកនិយាយថាម៉េចយើងយកកន្ត្រៃកាត់ចោលរបស់ឯងដូចជាជើងកន្ត្រៃហោះអញ្ចឹងណាជើងកន្ត្រៃហោះឯងខ្លាចខ្លាចជើងកន្ត្រៃហោះគួរឲ្យអស់សំណើចមែននេះជាការបាត់ការប្រវត្តិជើងកន្ត្រៃហោះរបស់គេសាហាវសម្បើមណានេះជារឿងពីមុន1វ៉ៃ20គេវ៉ៃយន់ហោះ20គ្រឿងណាលោកប៉ាលោកប៉ាយ៉ាងម៉េចទៅហើយលោកប៉ាលោកប៉ាយ៉ាងម៉េចទៅហើយមកលោកប៉ាយ៉ាងម៉េចយើងមកងាប់ហើយទៅលោកប៉ាអាចញ៉ៃពីបងគោះមកដែរណែឯងច្រឡំហើយទើបតែម៉ោង6តើមិនក៏វាខំហ៊ានសម្បើមហ៎អោះតែហ៊ានសោតតាមវាខ្ញុំត្រូវតែខំហ៊ានសោតដែរត្រូវតែខំហ៊ានសោតទេឯឈប់តាំងអាតឡាឈប់តាំងយើងមិនមែនតឡាទេតែរៀងឯងដូចជាតឡាខ្លាំងណាស់លំហាត់ឯងធ្វើឲ្យនឹងឲ្យយើងខ្ជិលចម្លងតិចមកយើងមិនឲ្យខ្ជិលទេកុំសង្ឃឹមណែខ្ញុំចំណាយ50ទេលំហាត់ឯងជួយព្រមលោកហាត់មិនតាន់ឲ្យផងចង់បានលុយអីអាណែណែឈប់ទៅឈប់ទៅយើងមិនខាត់ទេឡឡឡឡឡម្ដងមួយម្ដងមួយម្ដងមួយក៏ខ្ញុំចង់ឲ្យអាគាត់ទៅខ្ញុំមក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 ខ្ញុំខ្ញុំធ្វើនេះមិនមែនមកអាប់ឯងទេខ្ញុំចង់ប្រាប់ឯងថាចាប់ពីថ្ងៃនេះតទៅខ្ញុំមិនឲ្យគេយកប្រដាប់លោកកដាខៀនចោលមកខ្ញុំទៀតទេចាប់ពីថ្ងៃនេះតទៅគ្មានអ្នកណាឲ្យខ្ញុំឈរជើងគ្មានពីណាពីនេះខ្ញុំទេយើងមិនឲ្យគេធ្វើបាបយើងដូចជាកូនស្វានោះទេឯងចាំមើលចាំឡងតទៀតដាក់ថ្ងៃនេះយើងធ្វើតេស្តអ្នកណាប្រឡងធ្លាក់ត្រូវឈរមួយសប្តាហ៍ប្រវត្តិសាស្ត្រមិនក៏ជួយចាត់ការគេផងអត់ការគេលោកនាយប្រវត្តិសាស្ត្រខ្ញុំអត់ចេះផងខ្ញុំអត់ស្គាល់ប្រវត្តិសាស្ត្រទេលោកនាយចំជិលងងដែរតែឲ្យទៅហើយតើណាមានប៉ុន្តែចូលមកទាំងអស់ណាស្រាប់ហើយគ
ួយសួរគាត់ឡងពេលតែកំចាត់ជនទៀតលោកមេតបដល់ប្រកានៅក្នុងហារិកខាងនោះគេជាណាស្ដាប់ឲ្យបានច្បាស់ហើយឆ្លើយនឹងខ្ញុំផងគឺគង់ជឺអ៊ីប៊ីគឺលីគង់អ៊ីអ៊ីគឺលីខយ៉ុងលីលីខយ៉ុងណាលីខយ៉ុងអាឡូអេគឺគង់ជឺអ៊ីប៊ីគឺលីគង់អ៊ីអ្នកណាមកក្រាបទៀតទៀតឆ្លើយព្រមមកគឺជាអ៊ីនឹងជូវិនមិនមែនទេគឺលីគង់អ៊ីនឹងជូវិននិយាយច្បាស់មកគង់ជឺអ៊ីឬមួយក៏ជូវិនឆ្លើយព្រមមកចាំជិះគង់មែនចាំគង់មែនទេរកឃើញរកឃើញចាំចាំមកផ្លិចចាំមកផ្លិចថាម៉េចគឺជូវិនជូវិនគេជាអ្នកណាក៏ដែរទៅមានចម្លើយគឺប៊ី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 ជ័យជ័យគឺបណ្ណានអត់ប៊ីជ័យស្រាប់ជ្រៅអត់ខ្ញុំតទៅទៀតណែណែណែលីតាំងចិនគេជាអ្នកណាឆ្លើយព្រមមកអាចឆាប់ឡើងចាំបាច់មើលកថាធ្វើអីលីតាំងចិត្តជាអ្នកណាមិនក៏មិនយល់ពួកឯងនេះគ្មានប្រយោជន៍មែនគ្មានប្រយោជន៍ទាល់តែសោះគេធ្វើអត់ដឹងខ្ញុំច្បាស់ជាប្រឡងជាប់ហើយសំដួលបន្តទៀតស្អីឆ្លើយឲ្យបានច្បាស់ជាងគឺនេះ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 គឺឆ្កែនេះគឺដោះគឺឆ្កែពីលោកអង្គកំពុងធ្វើអីហ្នឹងអត់អីទេខ្ញុំកំពុងតែប្រមូលសម្ភារមិនតើបន្ទប់ទឹករបស់ខ្ញុំផ្ទះសូមជួយមើលមកផ្ទះចឹងបាទបាទបាទតាមតាមខ្ញុំមកបាទអាឡូយ៉ាំអីហើយប្រឡងចប់ទីនេះរឿងក្តីស្អីហ្នឹងចចកដល់បីរឿងក្តីនេះត្រាជ្រៀកទៀតគេយើងក្រំតែពីនៅយ៉ាងសំរុំចំពោះគេតាមអ្នកទាំងអស់គ្នាយល់យ៉ាងមិនដែរខ្ញុំគិតថាដកបិទទុកនៅឯធៀបសុំតាំងតែងអីបើសិនដកដល់ទីទន្ទុគេប្រកាសជិះត្រូវបណ្ដឹងចេញពីសាលាហើយអ្នកគ្រូលៀងយល់យ៉ាងមិនសម្លាប់គេទៅបាត់ឲ្យខំមិនលោកសួរខ្លួនឯងទៅគេគ្រាន់តែលួចមើលសិភៅប៉ុណ្ណឹងតើនេះជាដំណាក់កាលនៃឆាកជីវិតរបស់មនុស្សតែតែឆ្លងកាត់អ្នកទាំងអស់គ្នានិយាយមើលតើមានអ្នកណាម្នាក់មិនលួចមើលសិភៅពេលប្រឡងនោះទេតែសំខាន់បំផុតគឺត្រូវចេះប្រើខួរក្បាលតែឯងនេះខ្ញុំចេះប្រើខួរក្បាលផងឯងខោឈាមមើលអីកំកំរាប់ឲ្យសោះណាគ្មានចេះប្រាគួរក្បាលបន្តិចសោះល្ងងមែនតាមខ្ញុំយល់គួរតែឲ្យគេប្រឡងតាជាថ្មីប្រឡងម្ដងមិនចេះប្រឡងពីរដងប្រឡងពីរដងមិនចេះប្រឡងបីដងរហូតតែចេះមិនយល់ទេនាងពីដៃគេឬមួយពីដៃខ្ញុំខ្ញុំមិនមានពេលទេកុំលេងល្បែងពេកទៅប្រកាសវាសល់ពេលរៀនសូត្រគ
ខ្ញុំឯកភាពតែខ្ញុំយល់ថាគាត់ជប់នឹងអនាគតបាល់គេសិនទៅល្អអញ្ចឹងចូលសិនឈឺត្រូវកំណត់ពេលចេញបរិញ្ញាបត្រនៅក្នុងសាលារយៈពេល2ម៉ោងចំនួន2សប្តាហ៍ហើយទទួលការបខណ្ឌម្ដងទៀតប្រយ័ត្នត្រូវទទួលការប្រឡងលើកទី2ជាពិសេសយើងចង់ជួបអនាគតបាល់ឯងតែម្ដងអនាគតបាល់ខ្ញុំគ្មានម៉ាក់ប៉ាអ្វីទាំងអស់គ្មានបងប្អូនប្រុសស្រីគ្មានញាតិមិត្តអនាគតបាល់ឯងជាណាគឺខ្ញុំម្នាក់ឯងតងចង់ជួបជួបខ្ញុំទៅនេះឯកសាររបស់គេអនាគតបាល់គេជាណាអឺលពូតាហ៎លពូតាពីមកវិញបងលពូតាចូលសិញឈើពុតជកោរបស់លពូពិតមែនណាឯងមានតំណខ្ពស់ជាងយើងឯងឆ្លោយឆ្លោយចូលសិញឈើឯងឆាប់ឆ្លោយទៅមើលចូលថតណាគេមកឆ្លោយមែនមែនម៉ែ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 ណាយើងដឹងយូរណាស់មកហើយឯងមើលចុះគេទាំងពីរមុខមាត់ដូចគ្នាណាឃើញទេថាម៉េចមុខមាត់ដូចគ្នាលោកប៉ារបស់ទីលោកប៉ារបស់ទីមែនទេនៅក្នុងនេះមួយជាត្រកោឆៅមួយជាត្រកោចៅហេតុអីបានជាអញ្ចឹងអត់ដឹងអត់ដឹងណាហេតុអីហេតុអីមិនជាមិនជាណាពេលដែលវាកើតមកខ្ញុំដាក់ឈ្មោះវាថាឆៅស៊ីងឈើងក្រៃមកມັນដឹងជាហេតុអីវាដូចឈ្មោះរបស់វាតើជាចៅស៊ីងឈើតាមងអ្នកឆ្លើយខ្ញុំបាននេះម៉េចលោកនាយកមកមានកាយខ្ញុំនេះសិនហើយលោកពូតាគ្រប់សិនយើងអញ្ជើញលោកពូមកនេះគឺព្រោះតែចង់ជម្រាបលោកពូថាកូនរបស់លោកពូបានលួចមើលសភៅពីប្លង់លួចមើលថាលួចមើលសភៅជារឿងមិនល្អទេធ្វើយ៉ាងនេះមិនល្អតតែសោះមិនល្អមិនល្អមកមានកាយខ្ញុំសុំលាលោកនាយកសិនហើយលោកពូតាលោកពូតាលោកពូដឹងទេការណែនាំពទុលសិស្សត្រូវមានការសហការរវាងសាលានិងអាណាព្យាបាលរបស់គេតើសាលាយើងអប់រំជាដំណើរទៅគោលប្រុសរបស់លពូទៅទៅចូលរៀនទៅតាបាន3ខែតោះក៏ស្រាប់តែនិយាយទៅនិយាយទៅណាលពូអាចគួរតែណែនាំគេផងមកទីនេះមកឲ្យយើងឆ្ងាយមកលោកនាយកខ្ញុំដឹងថាធ្វើយ៉ាងម៉េចអាកូនយ៉ាងម៉េចអាកូនយ៉ាងម៉េចចោលមកទៀតបើឡងលួចមើលសភៅខ្ញុំមកទៅយ៉ាងម៉េចងាប់ទៅងាប់ទៅញ៉ងងាប់ទៅងាប់ទៅបាយចឹងពីបងទៅបាយទៅពីបងអើយកចោមកសិតយ៉ាយ៉ាយ៉ាឯងមិនគួរបជាយើងខឹងវាយឯងយ៉ាងនេះទេឯងដឹងទេឆ្អឹងរបស់ឯងរឹងសម្បើមណាស់ឯងដឹងខ្លួនទេហើយឯងនេះចំហ្នឹងយើងចំណាស់នេះទៅហើយឆ្អឹងឆ្អែកក៏ចិត្តបាក់ដែរពេលដែលយើងវាយឯងរួចឆ្អឹងរបស់យើងឈឺពេញតែខ្លួនដល់មងអើយហើយដៃមិនទៀតមែនហើយចឹងស្អប់ទៅអត់អីទេនេះជាទួលនីតិរបស់យើងទេចុះខ្ញុំនាំទៅមន្ទីរពេទ្យខ្ញុំជិះបានលោកពូអូអ្នកគ្រូលោកពូកំអាខំអីចៅឈិនសើអាចនឹងថាប៉ាឯងល្អចំពោះឯងយ៉ាងណាទេណែអត់អីទេអត់អីធ្វើជាពុកម្ដាយគេត្រូវតែអញ្ចឹងហើយត្រូវតែអញ្ចឹងណែធ្វើយ៉ាងនេះតបទៀតមិនកាត់ទេឥឡូវចេះចុះខ្ញុំជួយបំពេញវិជ្ជាគេចុះណាណែណែគ្រូខ្ញុំអត់លុយបងខ្ញុំពួកចៃគ្រូបានបានមិនកាត់ទេមិនកាត់ទេធ្វើយ៉ាងនេះមិនកាត់ទេខ្ញុំជួយណែនាំបញ្ចូលគេចុះមិនកាត់ទេយកពួកចៃទៅតាមលប៉ាធ្វើចាំបសាយើងសម្បែងអញ្ចឹងទៅចុះចាប់ទៅថ្ងៃស្អែកទៅសុំលោកពូទុកចិត្តចុះអរគុណអរគុណអរគុណណែឈប់ញ័រតតាធ្វើអីទៀតឥឡូវបានដៃឯងចង្រៃយកមិនចង់បបាយបបាក់យើងផងចង្រៃយកប្រយ័ត្នប្រយែងណាកុំឲ្យបាយការឲ្យតោះលឿនទេកុំឲ្យបាយការណែកុំឲ្យមានគេហៅឯងណាតែខាងក្រៅកុំដឹងទេតោះណែណែណែឃើញណោះវាមកវាមកណែណែដល់ចង់ជួយវាទៅឆោខាងវាចុះអឺ
ការពារខ្ញុំចេញចំនួនគេអានដល់យ៉ាងនេះហើយចង់មកយើងចាប់យកមាត់ឯងដាក់ទៅបារីរបស់យើងអាចូលចាប់រៀបមានកិច្ចការជិះអត់អត់អត់បើគ្មានកិច្ចការថ្ងៃក្រោយកុំហៅយើងមកឲ្យតោះភាពដឹងភាពដឹងគ្មានអនាគតសោះខ្ញុំបងទីមកបកការជាងនេះទីឡងទៅទៀតបងតែការទៅខ្ញុំជួយបងទីបងទីបងទីយកបងចាញ់បងទីយកទៅជួយសម័យជាងឲ្យបងទីណាបងទីឃើញទេខ្លាស្លៀកពាក់របស់ឯងមិនត្រឹមត្រូវទេព្រោះតែវាយឯងជាពីណីយកដៃចាញ់មកឆាត់ដៃចាញ់មកចាំដៃឲ្យវាយបាត់ដៃមិនតន់ទេកុំឲ្យអ្នកគ្រូឲ្យឆាត់ដៃមកណែកុំណាខ្ញុំមានកន្លែងមួយអ្នកគ្រូត្រូវការវាយវាយទៅខ្ញុំឲ្យវាយហោះវាយឲ្យចាប់បងទីកន្លែងនេះដូចជាកន្លែងចាក់សម្រាមអញ្ចឹងបើសិនជាអ្នកគ្រូហៅឡើងមកខ្មាស់គេយ៉ាងណាទៅចាំទីប្រទេសប្រាស់មែនអរុយនេះជាស្អីស្បាយជើងមែនទេយកទៅបោះចោលព្រៀងទៅយកតែស្នាប្តីអាភិនេះយកទៅបោះចោលព្រៀងទៅយើងមករៀបចំទៅកុំទៅធ្វើអីហ្នឹងយកទៅយកមួយថ្ងៃមួយថ្ងៃដល់ទៅធ្វើពើអត់កុំតែចាស់បើសិនជាក្មេងដូចជាយើងវិញកុំអីវាយដូចជាកូនក្មេងអញ្ចឹងរឹបយកទៅបន្ទប់របស់កូនតែតែល្អជាបន្ទប់របស់ម៉ាម៉ាហើយពេលនេះគេថាមិនទៅអ្នកគ្រូពីទៅមើលមិនIn this section, we'll be giving model letters dealing with different kinds of social situations, followed by similar exercises. បងទីសុំជួយអង្គុយចាំខ្ញុំសុបសក់ជូនហេជើងអបត្រង់បន្តិចទៅជើងអបត្រង់ណាណាគ្រូអត់ពាក់បាញ់តាទេណាយ៉ាងម៉េចហើយពួកឯងដូចអត់សក់ខ្លាំងណាស់ទៅហ៎ដល់ត្រូវការឲ្យអ្នកគ្រូជូនដល់លេខអាឡើងចេះតែចុះនាំទាំងសង្សារពួកឯងទៅជាមួយណាឲ្យនាំផងទៅទេអត់ចាំអត់ចាំអត់ចាំទៅអើឈប់ជួបបារីបានទេបងទៅចោលទៅបើមិនចេះប្រយ័ត្នខ្ញុំប្រដងបលីណាអញមិនចេះជួបបារីទេអត់ទេបារីថ្លៃពេកអត់លុយទិញអ្នកគ្រូអត់ជឿបើមិនជឿហាត់មាត់ខ្ញុំមិនខ្លាំងបារីដែរទេអញឈួតហើយឯងអ្នកគ្រូមើលមកមានជាប់អាចបារីឯងនៅក្មេងយ៉ាងនេះត្រូវដុសក្មេងឲ្យបានច្រើនដងណាឯងអាយុប្រហែលហើយឆ្នាំនេះអាយុ18ឆ្នាំ18ឆ្នាំជិត19ណាតែមើលទៅឯងដូចជាចាស់ទុំច្រើនណាខ្ញុំទុំហើយតើអាចដេញទីបានខ្ញុំដឹងថាក្នុងផ្នែកទាំងមូលអ្នកណាក៏មានសង្សារដែរចេះចំណាយឯងខ្ញុំគ្មានទេព្រោះខ្ញុំយល់ថាក្នុងវ័យសិក្សាមិនគួរមានស្នេហាទេធ្វើអញ្ចឹងវាអាចខាតបង់ពេលវេលារបស់យើងក្នុងការសិក្សាពិត
ជាចម្លែកមែនមែនហើយមែនទេមែនអឺខ្ញុំធ្លាប់ឃើញសង្សាររបស់អ្នកគ្រូតែងតែរងចាំអ្នកគ្រូនៅក្រៅសាលារៀនមិនក៏ដឹងថាគេជាសង្សាររបស់ខ្ញុំគាត់តែមើលក៏ដឹងភ្លាមគេជាមនុស្សល្អនឹងអ្នកគ្រូណាស់មែនទេកុំឈឺឆ្អៅរឿងរបស់គេក៏ប៉ុន្តែតាមខ្ញុំយល់គេមិនស័ក្តិសមនឹងខ្ញុំសោះហ៎ជួនពេលរឿងមនុស្សសេចក្ដីតាគឺมันអាចបង្ខំចិត្តបានមែនមែនគេជាប៉ូលីសម្នាក់ខ្ញុំស្អប់ប៉ូលីសខ្លាំងណាស់ខ្ញុំសូមឯកភាពព្រោះថាខ្ញុំក៏គ្មានអារម្មណ៍ល្អចំពោះប៉ូលីសដែរយ៉ាងម៉េចអាម៉ាយ៉ាខ្ញុំមានសំណពើមួយតាមបានទេសំណពើអីឲ្យខ្ញុំសុំមើលដើមធំថាម៉េចសុំមើលតែមួយចំហៀងក៏បានដែរចំញ៉ៃហ្នឹងអមងគាត់តែមើលមានខាងហ្នឹងឯខុសខ្លាំងណាស់ចំប្រេះខ្លាំងមែនគាត់អត់ទេអត់ទេអាគួយចំចំប្រេះផ្ដាស់មែនអ្នកគ្រូមើលមើលក្បាលរបស់វាដូចជាក្បាលដើមអញ្ចឹងណាអ្នកគ្រូមិនដឹងជាហេតុអីការរៀនសូត្ររបស់គេអន់ខ្លាំងណាស់យើងត្រូវតែបំពេញវិជ្ជាឲ្យគេខានទីតែអ្នកគ្រូបំពេញវិជ្ជាឲ្យខ្ញុំមានពេលណាទៅបំពេញវិជ្ជាវាឯងគាត់មកជាមុនហើយតាអញ្ចឹងខ្ញុំបំពេញវិជ្ជាឲ្យគេទៅចុះខ្ញុំមានលទ្ធភាពប្រកបជាគ្មានបញ្ហាចំពោះវាទេអត់ទៅរួចទេហើយនេះហើយមកជាអ្នកគ្រូត្រូវតែបំពេញវិជ្ជាឲ្យខ្ញុំទើបខ្ញុំអាចជួយបំពេញវិជ្ជាឲ្យវាអ្នកគ្រូយល់ទេអ្នកគ្រូយល់ហើយអ្នកគ្រូយល់ហើយយល់ហើយនេះជាផ្ទះរបស់ខ្ញុំយ៉ាងម៉េចដែរលោកយាយចាក់ទឹកតែអើលោកសិញអញ្ចឹងគាត់លោកសិញចូលចិត្តលេខអស់លោកយាយខ្ញុំអត់ទៅផ្ទះញ៉ាំបាយទេ哦你怎么这么烦啊去倒茶呀哦哦哦哦嗯请喝茶谢谢谢谢你们是同学啊是啊是啊一起念书啊是啊是啊同班同学啊是啊是啊你们是同学啊是啊你怎么知道啊你说那么多干什么快进去啊笨头笨脑你们家佣人啊哎是我奶奶你奶奶你爸妈呢他们很少在家哎行啊有好东西招待你我有这么多好东西啊哇哎我好像是来帮你补习功课的哼别傻了奶奶睡一下别客气啊不用花钱的玩玩吧怕什么来拿去哎好不好玩啊试试用反手用过瘾哦反手拍下去90度角度来等等等等他头抬起来预备出击啊哎 very good 做得好试试用两只手比较用力啊哎敲他头顶这边哎对了没错不玩看不出来真的校庆那天你们负责的是游戏部分玩游戏的主题呢是童话故事就是白雪公主与七矮人白雪公主七个小矮人白雪公主一次睡七人七个矮人有七根你们好像太过分了啊是啊其实呢我们现在喜欢的东西未必是这些你可以问问大家嘛问庄尼啊庄尼平常喜欢玩什么呢玩具的玩具啊哎你听见了我也喜欢呢哎我觉得我们这次是不是应该找一些新鲜的刺激的来搞一搞呢对不对哎玩起枪啊玩起枪不你太暴力了一点不可否认是暴力了一点但是总比暴露要好啊对不对哎谢谢啊来吃饭谢谢臭小子帮什么忙嘛谢谢十块排骨谢谢达叔好吧喝汤你自己也吃
你这次的成绩很好哎。哦，多亏老师帮我补习啊。嗯，不过小辉的分数比你高啊。不会吧？你看看，那是多亏我帮他补习啊。我最近常常督促他，你也知道的。如果每个学生都能够像你这样，那就好了。别这么说嘛，其实每个老师像你这样不是更好？你又耍嘴皮子了。剪刀石头，我又不帮你。这样都抓不住他的手，真是太失败了。嗯，你臭小子。奶奶，今天不回去吃饭了，就这样。របស់នេះអស់ចាមែនលបងគួយលបងគួយនេះជាថ្លៃការពីលបងបងគួយនេះថ្លៃការពីលបងល្អនិយាយដល់លបងសិញបាទបាទអរគុណលបងហើយនេះឯងដឹងខ្លួននេះថាប្រគល់ថ្លៃការពីអើបាទបាទសុំជិះលបងជិះជិះជិះអាសុផៃនេះលបងសិញចូលចិត្តណាស់ចាប់ទុកជាថ្លៃការពីទៅចាប់ថាបងគួយយកទៅចូលបងគួយឯងខ្លាចបាទបាទយើងមានរបស់ល្អប្រាប់ឯងណាណែឥឡូវណាឯងលឺខ្ញុំហៅឯងទេចុះឯងចុះរត់ទៅណាណែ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 មានរឿងអីណាណែឈប់កាត់មិនមានរឿងអីណែណែអាយចេះខ្ញុំក៏ចេះហើយចាក់អូលមសំទោសខ្ញុំអត់អាយអាយអាយចង់ខ្លួនឯងថាយើងផកអីយយបោកប្រាស់យើងផងអេកុំរត់អូខេទៀតលឺបាទតែយើងទៅពីម៉ាក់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 យើងក៏ឲ្យឯងរត់មិនក៏ឯងរត់អញ្ចឹងឯងឈ្មោះអីដែរខ្ញុំឈ្មោះប៉ាងសេគុយឈ្មោះអីប៉ាងសេគុយចេះអីដែរនៅកាលឡងនៅម្ដុំណាលីទៀងបាយមកម៉េចលឺដៃទៅពីណាហេតុប្រាល់មិនផងនេះចេះតែទូរស័ព្ទបងអញយើងមកហើយណាចាំមិនស៊ូតមកផងនេះជាស្អីនៅឡាហង្កងយើងដឹងហើយដឹងហើយចាំមិនស៊ូអញ្ចឹងយើងគ្មានសិតអីស៊ូឯងទេតែយើងស៊ូឯងប្រហែលទេធ្វើចាប់ធ្វើចាប់ស៊ូបានឯងឆ្លើយព្រាមនេះជាស្អីឆ្លើយព្រាមនេះនៅឡាហង្កងយើងដឹងហើយចាំមិនស៊ូអាចោមកជិះឆ្លើយព្រាមមិនចង់ទីយើងនឹងប្រាជាកថាតែកបាល់អីគាត់ហើយប្រាក់នេះជារបស់របងឯងហើយនេះចេះតោះយើងគិតថ្ងៃកាពីតែចាប់ពីខ្ញុំយកពីមិត្តរួមថ្នាក់របស់យើងក្នុងម្នាក់30ដុល្លារឥឡូវនេះយើងជាមហាបកប្រចាំសាលារបស់យើងហើយលបងថាម៉េចមហាបកប្រចាំសាលាមែនហើយបករបស់យើងមានរហស្សនាមថាបកសិញសិញលបងធំពូឯងស្រាប់តែច្បាស់យើងមិនមែនជារបងធំរបស់ពូឯងទេយកប្រាក់នេះទៅហើយចិត្តទីទៅគេហៅរបងធំមិនមែនហៅរបងឯងទេគេហៅខ្ញុំណាឆាប់ហៅរបងធំរបងធំឃើញនេះគេស្ដាប់មកជាមលបងកុំមកបង្ករឿងនៅកន្លែងបើមិនចឹងនាំទៅគ្រោះថ្នាក់ដល់ខ្លួននេះឯងជាគ្នារបស់យើងគេធ្វើបាបឯងហាក់ដូចជាមើលងាយយើងចឹងណាឯងដឹងទេមែនហើយមែនហើយគេចង់មកកកក្រុមរបស់គេគេស្មានតែធ្វើតាមអំពើចិត្តរបស់គេបាទគេជាមនុស្សល្ងង់គ្មានដឹងអីទេរបស់យើងចង់ដឹងថាវាបកកែប៉ុណ្ណាទៅអតិកាចឹងតាបិយជាមហោលបងឯងទៀតហើយប្រយ័ត្នប្រយែងមែនទេប្រយ័ត្នគ្រោះថ្នាក់ណាទុកចិត្តចង់ប្រហែលជាមិនអីទេកុំមកដល់បងធំធំខ្ញុំមានព្រួយថ្នាក់ហើយបងយើងមានព្រួយថ្នាក់ហើយបងកុំថាយើងថាលបងធំបានទេលបងសិញតាបិយមកមកទៀតហើយបងគិតយ៉ាងណាបាទទីបរោយើងអ្នកណាធំជាងគេគេរកអ្នកនោះលបងអញ្ចឹងគេបរោឯងរកខែនេះឯងធំជាងគេឯងជាលបងធំខ្ញុំហើយគិតយ៉ាងម៉េចទៅលបងអរឈប់ដល់ឯងនឹងឯងជារបងធំរបស់គេសួស្តីបងប្រុសឯងជាចង្វាយនេះប៉ះស៊ីឈឺមែនទេឯងត្រង់បើមែនរបងនិយាយថាម៉េចហ្នឹងនៅតំបន់កណ្ដាលរបស់យើងមិនក៏ឯងមិនឲ្យដំណឹងដល់យើងផងឯងនិយាយស្អីខ្ញុំគឺទី2ខ្ញុំនៅមានបងស្រីមួយទៀតដែលគាត់រៀបការយូរហើយបងស្រីខ្ញុំរៀបចំទៅបរទេសទៀតផងឯងនេះថាណែនេះកលិចហើយនេះជាតំណាងរបស់ឯងលើក្រោយឯងប្រហែលជាគ្មានតំណាងល្អយ៉ាងទេណាស្ដាប់បាននេះឥឡូវនាងគេបំពេញវិជ្ជាអាចារ្យទីឈឺមែនទេមែនហើយស្វែងបកការសិក្សារបស់គេមិនល្អប្រមាណតែគ្រាន់តែជាមុនច្រើនណានាងអត់ទេនៅក្នុងសាលារៀនរបស់នាងមានបាក់ថ្មីមួយទៀត
បងភ្លេចហើយខ្ញុំបាននិយាយប្រាប់បងហើយថាខ្ញុំមិននិយាយពីកូនសិស្សរបស់ខ្ញុំឲ្យបងដឹងខ្ញុំមិនចង់ដឹងពីរឿងគេទេគ្រាន់តែចង់ឲ្យនាងដឹងថានៅក្នុងសាលារបស់នាងមានបាក់ថ្មីឈ្មោះស៊ីងឈើច្បាស់នេះរបស់គេគឺនិយាយតែប្រាប់ខ្ញុំប្រាប់បងហើយតាគេជាសិស្សរបស់ខ្ញុំមិនមែនជាបង្ខំជន់ពីលនោះទេមិនមែនទេគេជាមនុស្សអាក្រក់ខ្ញុំបាននិយាយប្រមាណលើកទៅហើយក្នុងសាលារបស់ខ្ញុំគេមនុស្សអាក្រក់ទេកូនសិស្សមិនល្អយើងមានទូនីតិវិយលណែនាំទេណាឈប់កាយខ្ញុំមិនចង់ព្រោះតែរឿងគេធ្វើយើងដល់ពីរនាក់មានការថ្នាក់ខ្លាំងទេអូខេនាងកុំបំពេញជាគេទៀតបានទេខ្ញុំជាមិត្តរបស់នាងខ្ញុំតែងតែប្រយុទ្ធបារម្ភចំពោះនាងខ្ញុំមិនហាក់កូនសិស្សខ្ញុំតែតែយកចិត្តទុកដាក់នឹងសិស្សខ្ញុំតែបងដែរជាមិនអោយខ្ញុំយកចិត្តទុកដាក់នឹងសិស្សខ្ញុំទៅវិញសួស្តីអានេះគ្រូអ្ហាចូលរៀននៅក្នុងបន្ទប់របស់ខ្ញុំទៅតើបានទេលោកប៉ារបស់ខ្ញុំរវល់ចាប់របស់គាត់ហើយនេះហើយយើងកុំរំខានគាត់ធ្វើអីមានកាយនឹងអ្នកគ្រូចូលទៅក្នុងបន្ទប់ទៅបានណាចូលក្នុងបន្ទប់ចូលធ្វើអីតែកាយដើរលេងទេតែដើរលេងបើសិនជាពេញចិត្តទៅលេងខាច់ខ្វាំងចូលហើយណែឯងមួយយើងមួយអូខ្ញុំទៅយកប្រដាប់ការអត់មែនយកទៅខ្ញុំដាច់ខាតមិនប្រើរបស់នឹងទេខ្ញុំមិនមែនជាមនុស្សដូចជាលពូនោះទេដាច់ខាតខ្ញុំមិនប្រើរបស់នឹងទេគឺជាស្រីល្អត្រឹមត្រូវកុំធ្វើបាបគេណា15នាទីបានហើយទៅឲ្យឆ្ងាយទៅកុំនិយាយច្រើនពេកលប់ស្ទឹកចឹងងាយយកផ្ទះរបស់យើងបាយដេញយើងទៅវិញលោកច្បាររបស់ចៅសិនឈឺមែនមែនមែនគាត់នឹងចាប់ព្រាមទៅពួកឯងធ្វើអីពួកឯងធ្វើអីហោស្កក្របស្កក្របកទូណាឯងស្មានថាយើងជាមនុស្សល្ងង់ហ៎ឯងធ្វើឲ្យយើងអស់សង្ឃឹមខ្លាំងណាស់អើយជួយបងជួយបងជួយអើយជួយបងយកបងមិនរឿងណាយ៉ាមិនអាចអត់ទេអត់ទេអត់ចេះទេខ្ញុំម្ដងទៀតឲ្យកុំបាយខ្ញុំអ្នកណាឲ្យឯងមកខ្ញុំសុំបងផ្ដល់ឱកាសខ្ញុំម្ដងដែរលោកផ្ដល់ឱកាសខ្ញុំម្ដងទៀតតើផ្ដល់ឱកាសឲ្យស្អីខ្ញុំចង់រកចោលរត់ទៅណាអត់ដឹងអាចឹងហើយទៅផ្ទះព្រាមមើលម្ដាយឯងកំពុងរង់ចាំឯងហើយលោកអធិការជើអាខ្ញុំថ្មីតែលោកពិតជាអស្ចារ្យមែននេះជារឿងធម្មតាបើសិនជាពលិហុងកុងដូចជាលោកអាចច្បាស់ជាគ្រូថ្នាក់ពិតមែនហើយអស់លោកប៉ាមិនបាច់ទេអីទៅប៉ាអ្នកទាំងពីរមិនបាច់សម្ដែងឆាកល្ខោនចិត្តទេឯងក៏មិនមែនជាកូនសិស្សដែរហើយអ្នកទាំងពីរក៏មិនមែនជាឪពុកកូននឹងគ្នាដែរអត់ទេអត់ទេយើងជាឪពុកកូនមែនទោះបីយើងក្មេងយើងគេមែនប៉ុន្តែយើងជាឪពុករបស់គេមែនតាមពិតរឿងនេះខ្ញុំមិនមែនមកចង់ប្រាប់យើងទេហើយខ្ញុំក៏មិនចង់កុហកនាងដែរខ្ញុំជាប៉ូលីសខ្ញុំប៉ូលីសមែនលោកអធិការជើងអង្គខ្លាចទៅជាបាយហើយគួរតែប្រាប់ការពិតដល់
ខ្ញុំជាបលីខ្ញុំចូលក្នុងសាលារៀនគឺព្រោះតែដោះស្រាយរឿងក្តីមួយតាមពិតទៅខ្ញុំមានបំណងចង់ជួយពួកគេហើយរឿងនេះគឺជាការពិតមិនអាចពូកកុហកបានសូមទោសចិត្តខ្ញុំមិនចង់ជួយឆ្អែតរឿងរបស់ពួកលោកទេហើយក៏មិនចង់ដឹងដែរតែថ្ងៃក្រោយក៏មានសារនឹងខ្ញុំទៀតលោកអធិការចឹងយ៉ាងម៉េចហ្នឹងក៏ប្រាប់ពួកគេឲ្យសោះណាបានទេលោកអធិការចឹងហូចនាងប្រាប់គេដែរទេមើលទៅនាងប្រាប់លោកពុទ្ធសម្លាប់គេបាទលោកបាទហើយកុំបង្ករឿងទៀតឲ្យសោះមកចង្រៃណាយើងនឹងសម្រាប់ពោមុនគេឈប់ជួយឆ្អែតរឿងគេទៅបាទឈប់ជួយឆ្អែតបាទមិនទៅជាយ៉ាងទៅវិញអាយជឿថាយើងអាចបាយបបាយក្បាលអីទេជឿបានអរគុណអរគុណលោកនេះកំណាញ់បាយលោកនេះពិតជាខ្លាំងមែនមិនចូលសាលា2ខែហើយគ្មានដំណឹងអីតិចតោះពួកអាយធ្វើស្អីខ្លះប្រាប់ខ្ញុំនេះនិយាយនិយាយវិធីរបស់ខ្ញុំគឺតំណាក់តំណងជាមួយសិស្សនិងអ្នកគ្រូជាមុនតែប៉ុណ្្នឹងទេមែនណាយើងតាក់តោកយើងតាក់តោករួចហើយទោះជាពួកអាយធ្វើស្អីក៏ដោយក្នុងរយៈពេល1ខែទៀតត្រូវនិយាយបាទបើមិនយ៉ាងនេះគឺទម្លាក់បន្សាក់បន្សាក់ខ្ញុំមិនដែលមានបន្សាក់ស្អីផងយើងអាចទៅការពារខ្ញុំដែរអញ្ចឹងក៏បានអរគុណអរគុណដែរលោកនាយកុំឆាវឆាយខ្លាំងពេកបាត់ដៃរបស់លោកនាយខ្ញុំមើលទៅគួរឲ្យខ្លាចហ្នឹងមែនមែនគួរឲ្យខ្លាចគួរឲ្យខ្លាចដៃរបស់លោកទុកសិនទៅខ្ញុំនឹងចាត់ការរឿងនេះឲ្យបានឆាប់រហ័សទីបំផុតពិធីជប់លៀងលើកនេះសិស្សរួមថ្នាក់រៀបចំបានល្អណាស់អញ្ចឹងជាការប្រសាហើយឆ្នាំនេះប្រកាសជាសប្បាយជាងឆ្នាំទៅតែយើងไอ้เด้เฮ้เอาโทรศัพท์มาខ្ញុំถอยเอามาខ្ញុំโทรศัพท์របស់ខ្ញុំមកខ្ញុំមកណែโทรศัพท์នេះណែខ្ញុំដឹងខ្ញុំដឹងហើយតិចទៀតចាំខ្ញុំប្រកល់ឲ្យលពូវិញបើសិនជាគ្មានយើងទេភូមិជារបស់ខ្ញុំក៏គ្មានបានពិន្ទុ80ដែរបើគ្មាននាងទេអាឡិតទាំងអស់នោះក៏មិនគ្រប់គ្រងនឹងខ្ញុំដែរនាងប្រាប់ខ្ញុំថាមនុស្សក្នុងលោកត្រូវជួយដល់មនុស្សមិនមែនព្រោះតែប្រាក់នោះទេហើយនេះហើយខ្ញុំត្រូវប្រាប់នាងថាមុខសញ្ញារបស់ខ្ញុំគឺនាងសុំទោសកាលពីលើកមុនខ្ញុំបានកុហកនាងមែនសុំទោសខ្ញុំតាមពិតស្រឡាញ់នាងរហូតដល់ស្គមខ្លួនទៅហើយនាងបានការឃោសនាសັບយើងដកហូតហើយឃោសនាសັບជារបស់ខ្ញុំលពូឆោតទីនេះធ្វើអីឃោសនាសັບជារបស់ខ្ញុំលពូឆោតទីនេះធ្វើអីឃោសនាសັບនោះជារបស់ខ្ញុំយើមានការចង់និយាយជាមួយគេមិនបានជារំខានខ្ញុំទៅវិញឃោសនាសັບនោះជារបស់ខ្ញុំក៏មិនរំខានខ្ញុំឲ្យសោះថយចាញ់ព្រៀមទៅតាមគេមកសំណុំរបស់មកចាប់ទៅមិនអមបងវាយមិនអ្នកកាប់ទេមកបាទបងទីមានគ្រោះណាយើងអត់ទេជួយដល់បងបាត់ដល់ណាចាក់កាបលីមកចាប់បលីមកលីមកបលីមករត់ចាប់បលីមកហើយបលីមកហើយបលីមកហើយចាប់រត់លោកអធិការអធិការអីទេអត់អត់លោកអធិការខាងនោះមានគេសម្លាប់មនុស្សលោកអធិការចង់ធ្វើស្អីខ្ញុំនិយាយគ្នាពពលីទៅចាំមិនហាញមិនអីទេអត់អត់អីទេចាប់ទៅផ្ទះទៅនេះពួកឯងមិនអីទេអត់អីទេអ្នកឃើញចៅសិង្ហាទេអត់អត់ទេអញ្ចឹងតើផ្ទះសម្រាប់ចុះអ្នកឯងមិនឃើញចៅសិង្ហាទេអត់ឃើញទេអ្នកគ្រូ
មានការអីនិយាយជាមួយមេតាវីរបស់ខ្ញុំដែរចាំនិយាយជាមួយសិកគួយអើយអើយជឿណាអ្នកគួយមិនឃើញចៅស៊ីឆើទេអត់ឃើញទេមិនដឹងជាគេឃុំនៅកន្លែងណាទេអសុងឃើញអតិការហ្វាំងទេអឺលោកអតិការហ្វាំងណែគេណែណែណែឥឡូវឯងមិននិយាយក៏បានហើយក៏ប៉ុន្តែសម្ដីរបស់ឯងក៏ប្រមាណនឹងខ្លាចជាផតតាមមុខតុលាការឥឡូវខ្ញុំត្រូវការមេធាវីរបស់ខ្ញុំហៅមកបើមិនចឹងទេហៅកាហ្វេទៅដោះគួរខ្ញុំមកកែមកអាយអុយពួកឯងគ្មានសិទ្ធិអីអុយពួកខ្ញុំចឹងនេះទេអាចមកទៀតហ៊ានវាយយើងផងឯស្មារតីយើងទៅមកថ្មីមែនទេអឺបើចង់វាយវាយក្បាលយើងមកចាំមើលអ្នកណាស្លាប់ឬមួយចង់អ្នកណារស់គុំតឹងទេអូអឡារីយើងវាយបានហើយនេះលោកមកនេះមកនេះចាំមិនលោកមិនអីទេពួកលោកពួកឯងនឹងបាញ់ច្បាយគ្នាឯងយ៉ាងនេះតាមពិតណែគ្រូចូលមកកន្លែងនេះធ្វើអីទៅអ្នកគ្រូចូលមកមិនបានទេលោកបតិហើយបតិគ្នាឯងហេតុអីបានជាខ្ញុំមានការចាំបាច់ចង់និយាយជាមួយនឹងគ្រូណាយ៉ាងណាក៏ដោយលោកឲ្យខ្ញុំនិយាយចប់សិនតាមពិតណែអញ្ញាអាតិចអាតិចអត់អីទេសួរគេតែដៃរបស់គេជឿទេតែផ្ទះលៀបឆ្នាំភ្លៀងដល់ឲ្យលឿនឡើងឯងនិយាយម៉េចប្រយ័ត្នបាក់ញៀមដៃចេញភ្លៀងផ្ដេកផ្ដាស់ខុសឲ្យវាយទៅក៏វាយតើយើងចូលឡាឥឡូវដោះស្រាយមួយហើយគ្មានបានកាយទៀតទេពួកឯងទៅវិញចុះរកកភ្លើងបាយជាបកករឿងក្នុងមួយជីវិតឯងទៀតកុំសង្ឃឹមថាឡើងបុណ្យស័ក្តិសោះចំណាយឯងក៏អញ្ចឹងដែរមិនឡើងបុណ្យស័ក្តិទេឯងទៅវិញគ្មានអាការទេរឿងតែប្រមាថចាត់ទុកថាមិនកើតការចុះផ្ដល់ឱកាសជាងផងផ្ដល់ឱកាសឱកាសស្អីឯងចង់ជួយឱកាសទៀតឯងឯងនិយាយមកនិយាយមកឯងទៅរកកភ្លើងឯងហោមិនបានពេលនេះយើងសុខចិត្តស្លាប់រស់ជាមួយឯងហើយចង្អាយឯងនេះចង្អាយមែនចង្អាយមែនជួយផងជួយកតៃហោះសាហាយណាជួយផងណាមិនសប្បាយចិត្តរឿងអីហ៎ខ្ញុំស្រួលខ្លួនច្រើនណាស ថ្ងៃណាថ្ងៃ22ខែ12មានពិធីជប់លៀងតាមមែនទេទេខ្ញុំកាលថ្ងៃទី4ខែ1កំភ្លេចអសោះឈ្មោះរបស់យើងគឺឆៅតាហួរណាអញ្ចឹងខ្ញុំមែនទេមិនមែនទេម្ដងនេះបើសិនជាឯងមិនស្លាប់ប្រកាសជាយើងស្លាប់ហើយនេះហើយត្រូវចាំទុកដើម្បីធ្វើឈ្មោះនៅលើកំប៉ុងយើងធូរលពូយកបានច្បាស់តែបានទេណែរឿងអពុទ្ធខ្ញុំដឹងតាស៊ីគេលាក់ទុកនៅទីកន្លែងណារួចទៅហើយមិនក៏មិនចាប់ប្រាប់ខ្ញុំលបងធំកំភ្លេចអសោះកុំហៅថាលបងឆាប់ហៅលោកនាយច្បាស់បានទេត្រង់បាទទៀតដឹងហើយអាមេរិកាទទួលផលយ៉ាងណាបាទទៀតបានហើយក៏មិនប្រាប់ខ្លាចស្លាប់ទៀតខ្ញុំក៏ចាំដែរក៏បណ្ដាច់ខាងនាមជាប៉ូលីសហុងកុងស្លាប់ក៏ត្រូវទទួលដែរសុំទៅទៀតរឿងមួយក៏លោកចាំធ្វើជនមកកប់អស់មួយច្បាស់ទៀតថាម៉េចថាម៉េចអត់ទេខ្ញុំក៏មិនចង់ចឹងដែរឥឡូវខ្ញុំរៀបចំអាវុធទៅជាមួយលោកនាយហ៎ទៅងាកមុខមកនេះចៅមកស៊ីThank you.
នៅកន្លែងនេះមែនទេមែនឡានមួយណាអត់ដឹងទេគិតយ៉ាងម៉េចដល់នេះហើយខេគ្រប់ឡានភ្លាមទៅណែគ្រប់ភ្លាមដែរសឹងណែណែអុយអាយវិញតែលេងតែចាស់ចំណងហេតុមើលណែអុយដល់ខាងមើលមកមកយ៉ាងម៉េចហើយអត់ទេបងបាក់ញ៉ាំមិនមានប្រេកបណ្ដាលមែនទេបាក់បាក់ភ្លើងវិញមែនអញ្ចឹងអាមួយនេះជាកភ្លើងខ្លីតែនេះជាកភ្លើងប៉ូលីសគឺប្រកាសជាមួយនេះហើយអាយវិញយកទៅប៉ូលីសឲ្យក៏ល្ងងតែលាក់កភ្លើងនឹងចូលបើកយកទាំងឡានទាំងម្ដងទៅចាក់កៅនេះអួយអស់ណាយកអត់ដល់ឡើងឡានទេជួយផងអើយចាំផងយកអត់ដល់ឡើងឡានទេឈប់ឈប់ចាំផងចាំផងឈប់ទៅឈប់ទៅឈប់ទៅមានរឿងកើតឡើងគ្មានបញ្ហាអីទេសូមលោកកុំអារម្មណ៍អីសោះអូខេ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 លោកនេះសូមចេញក្រៅឡើងបាត់ជើងទៅពេលបាត់ជើងទុយហើយខ្ញុំនឹងមានរបស់ជូនលោកនេះឯហៅយើងក្រោកពីព្រលឹមអូយមានកិច្ចការសំខាន់បាត់បាត់ជិះមានរបស់សំខាន់ជូនស្អីទៅយកទុកមិនដឹកថាវិលត្រឡប់មកវិញតោះឯងគាត់បើមែនកុំអាអោនៅមានរបស់ជិះបន្តបន្តទៀតនៅមានទៀតលោកអូនចាញ់ចាញ់មកអាយ៉ាអូយក៏ភ្លើងនេះបានពីណាមកណ៎ណ៎មុននឹងយើងចូលនិវត្តន៍ប្រកាសជាឡើងបន្តថែមទៀតបើសិនជាមិនចូលនិវត្តន៍ទេយើងប្រកាសជាអាចធ្វើជាចង្វាយក្រុងខែទៀតណាចៅទីជើឯងក្រំបើមែនហ៊ានយកកាភីរបស់យើងឯងចាប់ស្ដាប់តំណែងប៉ារបស់ឯងដែរទេប៉ារបស់ឯងនៅទីនេះកូនប្រុសប៉ាមកដល់នេះក៏បន្តមិនអង្គុយស្រួលចៅទីជើបើសិនជាឯងចង់ជួបប៉ារបស់ឯងរយៈពេលកន្លងមកទៀតនៅខាងក្រៅតាឡាមកជួបនឹងយើងដាច់ខាតកំប្រៅល្បិចឲ្យសោះណាមិនគេយូរខ្លាំងឡើយជួបមកទៀតមិនដាច់ចាំយូរបានទេដល់កំប្រៅកំហល់គ្រីកំពុងនិយាយជាមួយគ្នាបាត់មកទៅណាកន្លងមកទៀតគេប្រគល់កាភីមកយើងវិញណាឯងកំពុងធ្វើអីកំលឹងនៅលើយើងហើយណាបើយ៉ាងម៉េចឲ្យក្រុមខ្លះគាត់ចាត់ការនឹងគេទៅបាទធ្វើយ៉ាងនឹងលពូប្រកាសជំនីគ្រូថ្នាក់ជាមិនខានទេណាគេជាបលិសគេជាជំមកោគេចំណាក់នេះទៅហើយគេដឹងថាធ្វើយ៉ាងម៉េចទៅហើយណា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 យើងដឹងថាឯងចង់ធ្វើអីហើយឯងចង់ជួយគេមែនទេណាណាឯងទៅបានទេណាណាបើសិនជាឯងចង់ស្លាប់យើងសម្រាប់ឯងតែម្ដងក៏បានណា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 លោកលោកលោកនេះជាកម្លាំងចាក់ធោះមិនត្រូវយកវាទៅប្រើសម្រាប់មនុស្សនោះទេណាណាណាឯងបិទចង់បើកឡានទេឯងបើកទៅបើសិនជាឯងបកែបើកទៀតបើកបើកទៅណាណាឯងកុំត្រឡប់មកវិញឲ្យសោះណាមិនខ្មៃចំនួននេះបិទជាខ្លាហានមែនលើក្នុងឡានទៅជិះដល់ឡៃលបាយទៅជិះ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 បាទជិះណ៎ណ៎អាសិញអាសិញជិះណ៎ជិះជិះអេទុំខ្លួនឯងណ៎ប្រាប់របស់យើងគាត់ទុំលើនេះប្រាប់កាត់ទេមិនក៏យើងចាប់ព្រមទៅអាយបោកឡាហើយនៅក្នុងសាលាមានមនុស្សច្រើនគេជួយយើងមិនខានទេគេថាខងកុំនិយាយច្រើនទេ
ណែណែណែពួកឯងធ្វើអីហ្នឹងធ្វើអីយកកំភ្លើងជាប់មកលេងយ៉ាងនេះម៉ែណែមកជួយធ្វើការខ្ញុំណាឆាប់ឡើងមកតាមខ្ញុំយកម៉ែម៉ាមកជួយធ្វើការខ្ញុំឆាប់ឡើងពេញទៅណាស់ស្មានណែហើយមិនចង់ឃើញមកមិនចឹងវិញគួរចម្លែងមែនមែនស្មានណែក៏ហើយមិនឃើញមកប្រហែលជាត្រូវបលិសចាប់ខ្លួនណាមែនទេអ្នកគ្រូទើមជួបគេតាចេះថាហ្មងអ្នកគ្រូអ្នកគ្រូមកពេញមិនអីទេហ៎អ្នកគ្រូមិនអីទេឃើញទេខ្ញុំថាអត់អីអត់អីក៏មិនយីបេះប្រាយស្បទៅយ៉ាងម៉េចអាចចេះមើលផ្លូវណាគ្មានអីទេនេះមិនក៏មនុស្សច្រើនស្មាមិនថ្ងៃនេះបានកងមិនក៏មានមនុស្សច្រើនមកតាមនេះមកតាមនេះចុះលោកគ្រូតាមិនក៏រត់ខ្លាំងម្ល៉េះណោះបាត់តាមខ្ញុំហើយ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 អត់ជួយណាចូលពីគ្នាណាអត់ដឹងទេនៅខាងក្នុងទេអាយមកថយចង់ធ្វើឯងមកធំថយថយថយមកថយថយថយមកតាមយើងអើយមកថយណែតែខ្លោះណែលោកចង់ធ្វើអីនឹងមានអីតាក់តងនាងទេតែស្គាមាត្រីស្រស់យ៉ាងម៉េចខ្លាចហ៎គ្រាន់តែប៉ុណ្ណឹងនាងខ្លាចយើងទៅហើយចាប់ចោលវាចុកចាប់ចោលចង់វាចុកចង់វាចុកចង់ឲ្យចុករួយលោកលៀមឆាប់ទៅប្រឹងបលិះលៀមទៅឆាប់ហើយណែយើងតែជួយលំងផ្សេងហ្នឹងមិនបានទេពួកគេមានកំភ្លើងណាអត់ទេយើងក៏មានកំភ្លើងដែរមិនបានទេមិនបានទេអាលឺកំភ្លើងនេះអាចប្រើការបានណែអាចចង់ធ្វើអីណាលឿនឡើងមកចូលតាមវាបាក់វ៉ៃកាន់តែគឺឆក់ចូលណាមិនកាត់ដូចគ្នាអញ្ចឹងអត់ចាណាចាប់កុងឆាប់ទៅតាក់ចូលលោកនេះនេះអូយ៉ាអាយនំមានកូនសាច់ច្រើនណាយើងត្រូវទៅជួយគេមិនកើតទេអូយខ្ញុំការពារអាចស្បាត់តែខ្ញុំដោះស្រាយមិនកើតទេអែធ្វើយ៉ាងឆាប់ទៅសុំជំនួយទៅលោកពូចំណាននេះឲ្យមកជួយខ្ញុំធ្វើយ៉ាម៉េចឃើញអត់អាចិញពួកឯងខាងនោះដល់ប្រមាណតាយើងបាទវ៉ៃខាងមានច្រកមួយឆាប់ទៅខាងរៀនមកជួយមកជួយណែទៀតណែទៀតកុំណែទៀតអូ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 អាចាប់ចាប់អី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 No!
អស់ក្របទៅហើយដឹងថាខ្លួនឯងចិត្តងាប់ដែរមិនព្រមទុកក្របអញមកក្របគ្រាន់តែប្រើប្រាស់ទេអាចក្រៃរបស់ទីរបស់ស៊ីងនេះនេះនេះចៅទីជាដាក់មកច្បាស់មិនរងធ្នារបស់ឯងក្នុងដៃរបស់យើងបើប្រាំងតែទៀតឯងមិនចេញមកទេយើងសម្រាប់ពួកវាអស់ទេរបស់ស៊ីងវាបងឯងតែលើកញ៉ាំមកចៃរបស់ស៊ីងយើងមិនថយក្រោយទៅវិញទេហើយទៀតទៀតកុំស្អីទៀតលើកអូនតែសម្រាប់ទេនឹងនោះហ្នឹងទៅទៅទៅទៀតទៅទៀតលើកទៀតណាបាទថ្ងៃខ្លះវាបើលេនេះយើងបកចង្អប់បិទមាត់ទៅចាប់ប្រាប់ទៅមកអាយបកកាយខាងស្អីខ្លះបកកាយតាក់តងស្អីស្អីក្រៅពីតាក់តងស្អីស្អីអត់មានអីទៀតទេក្រៅពីតាក់តងស្អីស្អីក្រៅពីតាក់តងស្អីស្អីអាយបកកាយស្អីទៀតទេចាប់និយាយមកឥឡូវយើងត្រូវតែបន្តស្លាប់ខ្លួនជាមួយទៅពួកវាយើងចាត់ទុកនេះជាល្បែងរបស់យើងតែល្បែងរបស់យើងមិនអាចចាញ់គេបានទេបើសិនជាចាញ់ប្រកបជានឹងស្លាប់រំភើបណាស់តើមិនដែលជួបប្រទេសទេអញ្ចឹងហ៎មិនដែលទេក៏ប៉ុន្តែល្បែងរបស់យើងដាច់ខាតមិនត្រូវចាញ់ឲ្យតែយើងសហការនឹងគ្នាយើងជាមេវិជាការពួកឯងស្ដាប់វិជារបស់យើងក្នុងស្ថានភាពបែបនេះមានសង្ឃឹមអាចឈ្នះពួកវា 100% យ៉ាងស្រុងណាសំខាន់បំផុតគឺយើងត្រូវតែមានជំនឿមានជំនឿមានទេមានជំនឿលើខ្លួនឯងមានទេមានមានមានល្អចាក់ខ្ញុំមានគ្នា6នាក់មានអាវុធដែរទេមានខ្យល់អុកស៊ីហ្សែនមិនត្រូវការទេខ្ញុំអត់ត្រូវការកំភ្លើងជាន់នោះទេវាជាកំភ្លើងពិតកំភ្លើងពិតក្នុងនោះមានគ្រាប់តែ5គ្រាប់ទេមានតែ5គ្រាប់ទេចៅស៊ីជើឆាតចេញមកខ្ញុំគិតថាយើងត្រូវតែបន្ថយទៀងនាឡិកាហើយល្អណាស់យើងធ្វើតាមផែនការរបស់យើងស្ដាប់បានទេអញ្ចឹងចៅស៊ីជើចេញមកចេញឲ្យលឿនល្អហើយស្មានតែយើងនិយាយទេហើយត្រាប់បានទេយើងសម្លាប់ពួកវាម្ដងមួយម្ដងមួយក្នុង20នាទីម្នាក់យ៉ាងម៉េចអាយមិនព្រមចេញហ៎ចេញទៅចេញមកណែទៀតណែទៀតអីណែទៀតចេញទៅចេញទៅមកអាយចេញទៅយើងបាញ់មកបែកបាល់ព្រមចេញមកអាយចេញមកចេញបើមិនចេញយើងបាញ់មកបែកបាល់នេះអាយជឿយើអាយមិនព្រមជឿឡោបាញ់មកបាញ់មកបាញ់ក្រំបាបាញ់ភ្លាមមកបាញ់មកមិនអីទេមុនដល់ក្រោយឯងគង់ទៅស្លាប់ហើយសម្លាប់នេះជុំព្រោះនេះគ្មានកែតឲ្យនឹងយើងទេមិនបាច់យើងនឹងមកកម្មពីទេអត់ប្រយោជន៍ទេមើលគ្នាឯងទៅមើលងាប់អស់ប្រមាណនេះដែរចង់សម្លាប់យើងសម្លាប់ឯងក៏បានដែរបាញ់មកបាញ់មកបាញ់បាញ់ហើយបាញ់យើងរត់ដល់3បាញ់1 2អឺសុំទៅសុំទៅអូខេចាញ់ហើយចុះចាញ់បោះកំភ្លាមមកខាងនេះឲ្យលឿនថយក្រោយថយប្រាក់នេះណាអត់នៅទីនេះទេនៅកន្លែងណានៅណាប្រាក់នេះណាកម្លាក់អាភ្លើងចោលភ្លាមដែរអីហ្នឹងយើងដឹកវាចោលភ្លាមយើងសាច់ជាមួយគ្នាណាមានភ្លើងហ៎ទៅពួកអាភ្លើងអត់អត់ទេលបបាយមានតែកែខ្ចីខ្ចែងតែអត់ទៀងកាយរបស់នៅបានទេវ៉ាអូចាចាអូឡា
งประยุทธ์จะบ่ยังพ่อยาเก่งมากจังประยุทธ์ยืดเลยเก่งได้มากเก่งมากกำมังกำแล้วเพื่อจบประยุทธ dân mình nên chỉ bom thom này phạm tình trừ tế dân chiếc bình lý hồng còn là hai tình yêu hai thả chương cực tay học bắt chỉ vật sao mang đấy hả ủa đưa đi mấy cái bọn về dân khai ra bộ thế nào mày nhóm tay tôi chẳng rút cầm lương đi bà mình ban đấy lúc này bà ai hơn thả cầm lương đi slow một nè mấy cái do viên mà xâm lạc mình núp ai đi chom chỉ là ngôn mèn tại ai chàng do mà phơ là o ông cầm phía bình lý lướt đồng ấy bất chí mình như nhưng mà mẹ riêng là ông cầm phía đấy nhóm riêng là không có lá riêng nè ตู้ยืมมาเขียนเรียนทำไมนะก็มอสีตั้งมาเขียนมาตีเนี่ยสอกไอ้จะได้ตู้เขาเทรนมาตีดีตาบานที่ลูกสนองกาฮะหายลูกสนองกายืมใจกังไอ้จะสนองกาฮะเกี่ยวกับพวกลูกสนองกามีเตะตรงนี้ระบองมาเลี้ยงพ้องไม่ให้ปู่ยืนยันระบองนะตู้โทรศัพท์นี่ขยมเอาแต่ไอ้จ๊อกคอมพลีทไฮขยมเอาแต่ไฮเพลียมขยมนั่งมาดับเพลียมระบองไทยรัสคลุนนะไทยรัสไทยรัสบองไทยต่อจุกพี่บองฟิงมาต้องนี่ครบตาให้